ថ្ងៃនេះទៅហូបបាយផ្ទះម៉ែក្មេកប៉ុន្តែកូនប្រសាអ្នកធ្វើម្ហូបមិនដែរបើនិយាយពីរឿងមុខម្ហូបថ្ងៃនេះគឺឡាបបង្គាជាមួយនឹងទឹកប្រហុកអង្ករលីងទឹកប្រហុករបស់ម៉ែកូនបឺតយើងហ្នឹងអ្នកទាំងអស់គ្នានិយាយពីថារសជាតិវិញឆ្ងាញ់មែនតើទឹកប្រហុករបស់ម៉ែកូនបឺតមិនមែនបានតែបុកល្ហុកទេណាយកទៅឡាបបង្គាបែបនេះនិយាយពីថាចូលជាតិគ្នារសជាតិឆ្ងាញ់មែនតើនិយាយពីថាអោរបស់ខ្ញុំហូបហើយហូបទៀតហូបហើយហូបទៀតគាត់សរសើរថាឆ្ងាញ់មិនដាច់ពីមាត់សោះបាទជំរាបសួរអ៊ំពូមីងលោកតាលោកយាយទាំងអស់គ្នាថ្ងៃនេះម៉ែកូនបឺតបានទៅផ្ទះម៉ែហើយទិញបង្គាហ្នឹង1គីឡូយកទៅធ្វើបង្គាឡាបជាមួយនឹងកលីងហើយដាក់ជាមួយនឹងទឹកប្រហុករបស់ម៉ែកូនបឺតទៀតធ្វើឲ្យឪរបស់ខ្ញុំគាត់បានហូបម្ដងឪរបស់ខ្ញុំគាត់មិនដែលបានហូបទេឡាបបង្គាទឹកប្រហុកអង្ករលីងអីហ្នឹងបន្ទាប់ពីយើងបកបង្គាវេះអាចបង្គារួចរាល់ហើយយើងយកបង្គានឹងយកទៅដាក់ស្រោះតាមអាពុះបានហើយអ្នកទាំងអស់គ្នាក៏មិនស្រោះយូរពេកតាមអាពុះមកគឺសាច់បង្គារបស់យើងគឺនៅផ្អែមល្មមឆ្ងាញ់បើសិនជាយើងស្រោះយូរពេកសាច់បង្គារបស់យើងគឺឡើងរឹងតែម្ដងសម្រាប់ក្រូចឆ្មាវិញណែនាំឲ្យប្រើក្រូចឆ្មាស្រស់ហើយកុំប្រើទឹកខ្មេះប្រយ័ត្នឈឺពោះហើយប្រើជាមួយនឹងជីថ្មិញអាណាលមិនបាច់ដាក់ជីអីផ្សេងដាក់តែជីថ្មិញអាណាលគឺរសជាតិឆ្ងាញ់តែម្ដងហើយអ្វីដែលចោលមិនបាននោះគឺទឹកប្រហុករបស់ម៉ែកូនបឺតដាក់កាន់តែច្រើនកាន់តែមានរសជាតិឆ្ងាញ់យើងក៏មានលាយជាមួយនឹងខ្ទឹមក្រហមប្រហែលជា2មើមមកដាក់ជាមួយនឹងម្ទេសតិចតិចរឹតតែជាតិតែម្ដងអ្នកទាំងអស់គ្នាដំបូងយើងដាក់ជាមួយនឹងប៊ីចេងបន្តិចម្សៅស៊ុបខ្នុរបន្តិចហើយអង្ករលីងយើងដាក់ចំនួន1វែកបាយអញ្ចឹងទៅអ្នកទាំងអស់គ្នាហើយយើងដាក់ទឹកប្រហុកនេះចំនួន2វែកទៅ3វែកតាមរសជាតិដែលបងចូលចិត្តសម្រាប់ទឹកប្រហុករបស់ម៉ែកូនបឺតអត់ប្រៃទេណាអ្នកទាំងអស់គ្នាដាក់កាន់តែច្រើនណាកាន់តែមានរសជាតិឆ្ងាញ់ហើយលង្ខាប់ថុលអញ្ចឹងតែម្ដងអ្នកទាំងអស់គ្នាអើយបើបានយកទៅបុកល្ហុងទៀតណារឹតតែឆ្ងាញ់រឹតតែជាតិតែម្ដងបន្តមកទៀតយើងដាក់ជាមួយនឹងខ្ទឹមក្រហមម្ទេសចូលច្របាច់ក្រូចឆ្មាប្រហែលជា2ទៅ3ផ្លែបើបងចូលចិត្តជូរខ្លាំងដាក់កាន់តែច្រើនក៏បានដែរម៉ែកូនបឺតភ្លេចដាក់ស្ករសអ្នកទាំងអស់គ្នាអញ្ចឹងហើយដាក់ស្ករសតាមក្រោយទៀតបន្តមកទៀតយើងភ្លក់មើលបានមករសជាតិដែលយើងចូលចិត្តហើយចាំយើងដាក់បការបស់យើងចូលសម្រាប់ឡាបកាបែបនេះយើងចង់ឡាបកាឆាវក៏បានឡាបកាឆ្អិនបែបនេះក៏បានឡាបកាឆាវខ្ញុំធ្លាប់បានធ្វើជាវីដេអូចេញរួចរាល់ហើយអ្នកទាំងអស់គ្នាម៉ែកូនបឺតភ្លក់មើលហើយរៀងស្ទើរទឹកប្រហុកតិចដាក់ទឹកប្រហុកមកវែកបាយទៀតអ្នកទាំងអស់គ្នាហើយយើងកូវាចូលគ្រឿងមកតែប៉ុណ្ណឹងគឺរួចរាល់ឆ្ងាញ់តែម្ដងចុងក្រោយយើងដាក់ជាមួយនឹងជីថ្មីអាណាលចូលតែប៉ុណ្ណឹងឯងអ្នកទាំងអស់គ្នាឡាបបង្គាទឹកប្រហុកអង្ករលីងរបស់ម៉ែកូនបឺតយើងថ្ងៃនេះនិយាយពីថាតំណងមែនតែនពុកម៉ែបងប្អូនរសជាតិឆ្ងាញ់តែម្ដងសម្រាប់ពុកម្ហូបមួយមុខនេះយើងហូបជាមួយបាយកត្រាវធ្វើគ្រឿងក្លែមតិចរឹតតិចជាតិបានអាចត្រជាក់យកមកដាក់ឲ្យរៀងក្តៅពោះបន្តិចអែមតែម្ដងអ្នកទាំងអស់គ្នាបងអូនពូមីងលោកតាលោកយាយទាំងអស់គ្នាហូបបាយជុំគ្រួសារជាមួយនឹងគ្រួសារខ្ញុំទាំងអស់គ្នាមុខម្ហូបថ្ងៃនេះគឺមានតែមួយមុខនឹងឯងឡាបង្គាទឹកប្រហុកអង្ករលីងធ្វើឲ្យឪរបស់ខ្ញុំគាត់បានភ្លក់ម្ដងមើលគាត់មិនដែលបានហូបសោះតែម្ដងថាវាមិនដែលទឹកប្រហុកកណាយកទៅឡាបជាមួយនឹងបង្គាបែបនេះបានណាអ្នកទាំងអស់គ្នានិយាយពីថាបើបានភ្លក់ហើយគាត់ថាឲ្យមេដៃអ៊ូយហ្មងរសជាតិវិញឆ្ងាញ់តែម្ដងអ្នកទាំងគ្នាគាត់មិនដែលឃើញណាគេយកទឹកប្រហុកយកមកឡាបបង្គាចឹងកើបើទឹកប្រហុករបស់គេផ្សេងអាហ្នឹងខ្ញុំមិនដឹងទេអ្នកទាំងគ្នាតែបើថាទឹកប្រហុករបស់ម៉ែកូនបឺតវិញគឺខ្ញុំធានាជូនតែម្ដងយកទៅស្លោប្រហើក៏បានឡាបបង្គាក៏បានញោមក៏បានញោមម្សិលមួយថ្ងៃក៏ខ្ញុំញោមដាក់ទឹកប្រហុកដូចគ្នារួមទៅទឹកប្រហុករបស់ម៉ែកូនបឺតបុកល្ហុងក៏បានញោមក៏បានភ្លាក៏បានឡាបក៏បានដែរអ្នកទាំងគ្នាដាក់ជាមួយនឹងសម្លប្រហើក៏ត្រូវហើយនិយាយពីអ៊ុសរបស់ខ្ញុំវិញគាត់ហូបយកអ្នកទាំងគ្នាដាក់ជាមួយនឹងម្ទេសហិលអញ្ចឹងឯងបន្ទាប់ជាមួយនឹងសាឡាត់តិចមកនៅពេលដាក់ចូលមាត់ឲ្យខាំប៉ះសាច់បង្គាផ្អែមរួមជាមួយនឹងទឹកប្រហុកតិចទៀតឆ្ងាញ់ណាស់អ្នកទាំងគ្នាបងមិនជឿអាចកំងទឹកប្រហុករបស់ម៉ែកូនបឺតយករសាធ្វើតាមម៉ែកូនបឺតបានធានាតែឆ្ងាញ់តែម្ដងមើលម៉ែរបស់ខ្ញុំមកគាត់ចលក់ដាក់ទឹកឡាបទឹកចេញពីទឹកប្រហុកហ្នឹងណាគាត់ថាជាតិយកអាមែនតែនហ្មងកូនអើយឆ្ងាញ់យ៉ាងនេះដូរបរិយាកាសថតខ្លះអញ្ចឹងទៅក៏មកពុកម៉ែអូនពូមីងលោកតាលោកយាយទាំងអស់គ្នាធុញពេកទៅថតផ្ទះម៉ែខ្លះអញ្ចឹងទៅមកថតផ្ទះខ្ញុំខ្លះអញ្ចឹងទៅថ្ងៃសៅរ៍នេះគឺខ្ញុំទៅថតផ្ទះលោកយាយវិញម្ដងមានបងហ្វេនលោកយាយខ្ញុំគាត់ចង់ឲ្យខ្ញុំទៅថតផ្ទះលោកយាយម្ដងមើលផ្ទះលោកយាយនឹងនៅទីណាអញ្ចឹងគាត់ចង់ឃើញផ្ទះលោកយាយនិយាយពីម៉ែឲ្យឪរបស់ខ្ញុំវិញអត់ខ្វល់ជាមួយនឹងកូនថតទេគាត់ហូបយកឲ្យព្រោះថាឆ្ងាញ់ខ្លាំងមែនតែន